ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថា អ្នកឈ្នះតែងប្រទេសនៅពីអ្នកចាញ់រមែងដេកជាទុក្ខឯអ្នកដែលស្ងប់រងាប់បានលះបង់នៅការឈ្នះចាញ់ចោលហើយរមែងនៅជាសុខគ្រប់អរិយាបថទាំង4។ កូនហើយ បើអ្នកណាមកធ្វើឲ្យកូនខឹងក្រោត កូនអាចចោលបានក៏ចោលទៅ ឲ្យអភ័យបានក៏ឲ្យអភ័យទៅ ចិត្តកូននឹងបានសប្បាយ មិនខូចសុខភាពរបស់ចិត្តឡើយ។ ការគិតទៅពីរឿងសងសឹកគ្រាន់តែដើម្បីឲ្យអស់គំនុំ ដើម្បីឲ្យសមចិត្តនោះ ពេលខ្លះអាចឲ្យសមចិត្តនិងសប្បាយចិត្តបានខ្លះ ប៉ុន្តែបានត្រឹមតែមួយពេលមួយរយៈតែប៉ុណ្ណោះ ពីព្រោះផលនៃការសងសឹកបាននោះនៅមានទៀត តែលើកក្រោយនេះកាចសាហាវណាស់ វាតាមមកឲ្យយើងមានទុកខ្លាំងក្លា អាចរហូតអស់មួយជីវិតក៏បាន ដូចជាសងសឹកហើយត្រូវរត់គេច មិនអាចរស់នៅក្នុងកន្លែងដើមបាន សងសឹកហើយខ្លួនឯងត្រូវទៅដេកក្នុងគុក10ឆ្នាំ20ឆ្នាំ ឬរហូតអស់មួយជីវិត ដូច្នេះមិនប្រសើរឡើយ ហើយត្រូវជាប់បាបកម្មពីវេរេនឹងគ្នាទៅជាតិក្រោយទៀត។ ការដែលនឹងពន្លត់ភ្លើងគំនុំបាននោះ នៅត្រង់ការឲ្យអភ័យ និងនៅត្រង់ការមិនចងពៀ មិនមែននៅត្រង់ការចងពៀនោះទេ ព្រោះពៀវេរាត្រូវស្ងប់ដោយការមិនចងពៀជាពិតប្រាកដ។ បើភ្លើងគំនុំនៅមិនតន់រលត់ទេ គឺមិនអាចរកសេចក្តីសុខស្ងប់ក្នុងជីវិតបានឡើយ។